Hello សួស្តីបងប្អូនស្វាគមន៍មកកាន់ Grammar Taro again យ៉ានៅក្នុង EP នេះនឹងមកធ្វើពាក់ព័ន្ធជាមួយនឹងសំណួរតាមចិត្តអ្នក view អញ្ចឹងនៅក្នុងនេះគឺយើងនឹងធ្វើប្រធានបទពាក់ព័ន្ធជាមួយនឹងការគិតមនុស្សជុំវិញខ្លួនហើយនឹងអារម្មណ៍មនុស្សដែលយើងកំពុងតែនឹកគិតហើយនឹងប្រធានបទនេះគឺខ្ញុំបានពី app Work Home ដែលមានបងស្រីម្នាក់គាត់ទីក្វេងអញ្ចឹងហើយបើសិនជាអ្នកអស់មកឃើញ clip នេះដែរគឺបានន័យថាវីដេអូនេះក៏អាចនឹងមានចំណែកពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់អ្នកដូចគ្នាដែរ Okay so we start together Okay let's start so នៅដំបូងយើងមកមើលថាតើការគិតមនុស្សជុំវិញខ្លួនរបស់យើងមិនដែរអ្នកអាចតាំងចិត្តអធិដ្ឋានហើយនិយាយពីឈ្មោះរបស់អ្នកហើយចង់ដឹងថាតើការគិតមនុស្សនៅជុំវិញខ្លួនរបស់អ្នកគេគិតមិនចំពោះអ្នកដែរWow King of Wands ធ្លាក់មកខ្លួនឯង King of Cups and then Three of Cups Okay so សម្រាប់សុខទី1គឺអ្នកអរគ្នាទទួលបាន King of Wands ដែលជាសុខវាបានន័យថាគាត់មើលគេមើលមកយើងអ្នកជំនួយខ្លួនឬមួយក៏មនុស្សដែលចូលចិត្តយើងហ្នឹងណាគឺគេមើលមកយើងថាយើងគឺជាមនុស្សដែលមានមន្តស្នេហ៍ហើយគេក៏ចាប់អារម្មណ៍យើងដែរយ៉ាស្លោកវាគឺចេញមកច្បាស់មែនតើហ្មងតែម្នាក់ហ្នឹងអាចថាជាមនុស្សដែលលក្ខណៈថាបកកែនៅក្នុងការលាក់អារម្មណ៍ហើយនឹងអត់សំដែងវាចេញមកទាំងស្រុងដែរតែបើសិនជាមើលទៅគឺគេអាចនឹងលួចមើលយើងពីចង្អាយហើយនឹងចូលចិត្តយើង and កន្លែងស្លឹកបៀទី2គឺអ្នកទទួលបាន King of Cups King of Cups នេះនិយាយទៅគឺវាកាន់តែច្បាស់ហ្មងថាគាត់មានអារម្មណ៍ល្អចំពោះយើងមែនតែនក៏ប៉ុន្តែគាត់អត់ទាន់ចង់បង្ហាញវាចេញមកឲ្យយើងទាំងស្រុងទេអញ្ចឹងណាចង់ឲ្យវាទៅបែបតាមដំណើរលក្ខណៈថា start ចេញពីការជួបជុំជាលក្ខណៈមិត្តភ័ក្តិ start រកអានគ្នាជាមិត្តភ័ក្តិ start មើលចិត្តគ្នាតាមលក្ខណៈថាតាមដំណើរសិនអញ្ចឹងហើយនិយាយទៅបៀនេះគឺមើលមកអាចចេញមកឃើញច្បាស់ខ្ញុំអត់ចិត្តថាបៀនៅពេលដែលអានមកវាចេញពីស្នេហាទេក៏ប៉ុន្តែនៅពេលដែលឃើញមកគឺឃើញថាមនុស្សដែលនៅជុំវិញខ្លួននេះមនុស្សដែលវាអាចនឹងថាលេចធ្លោមកសម្រាប់មនុស្សដែលគេចាប់អារម្មណ៍ពីយើងណាអញ្ចឹងតែបញ្ជីរបស់អ្នកហ្នឹងគឺថាមក strength ខ្លាំងជាងគេអញ្ចឹងនៅពេលដែលវាចេញមកគឺចេញមកទៅលើមនុស្សដែលគេចាប់អារម្មណ៍យើងមកវាមក like general ខ្លាំងពេកទេOkay so ឥឡូវយើងមក check មើលទី2ពាក់ព័ន្ធជាមួយនឹងអារម្មណ៍ដែលមនុស្សដែលយើងកំពុងតែនឹកគិតដល់អាចនឹងជាមនុស្សមួយគ្នាឬក៏ជាមនុស្សផ្សេងគ្នាក៏បានអាចនឹងថាគេចាប់អារម្មណ៍យើងក៏ប៉ុន្តែគេអត់ទាន់ភ្ញាក់យើងសូយើងអត់ទាន់ដឹងខ្លួនទៅថាបានដែរយ៉ាសូឥឡូវយើងមានគិតដល់អ្នកគេខ្ញុំមិនដឹងថាមនុស្សដែលយើងគិតដល់ហ្នឹងវាអាចជាមនុស្សតែមួយជាមួយនឹងមនុស្សដែលគេមានអារម្មណ៍ល្អចំពោះយើងឬមួយក៏អត់ដែរសូដែរ Let's go តែបើសិនជាអ្នកទាំងអស់គ្នាមានអ្នកគេដែលគិតដល់អាចគិតដល់ម្នាក់ហ្នឹងអញ្ចឹងណា Page of Cups Ace of Pentacles and then Three of Cups Three of Cups នេះមកដូចជាមួយនឹងខាងលើនេះដូចគ្នាយើងទទួលបាន Three of Cups ដូចគ្នា So in the end នេះ Three of Cups ដូចគ្នាយ៉ាថាបើសិនជាឲ្យគិតពីអារម្មណ៍មនុស្សដែលទទួលបាន Ace of Cups and then recap again second card Eight of Pentacles and then Three of Cups នៅក្នុងនេះខ្ញុំគិតថាមនុស្សដែលអ្នកកំពុងតែគិតដល់ហ្នឹងអាចនឹងមានមនុស្សដែលចាប់អារម្មណ៍ជុំវិញខ្លួនដែលចាប់អារម្មណ៍ពីយើងខាងលើហ្នឹងជាអ្នកអតីតរបស់យើងច្រើនជាងត្រូវអត់អាចថាយើងអត់ត move on ហើយនៅគិតពីគេអញ្ចឹងណាព្រោះ energy card ចេញមកគឺបាន first card ដំបូងគឺបាន Eight of Cups ដែលបានន័យថាគាត់ម្នាក់ដែលយើងកំពុងតែគិតដល់ហ្នឹងណាគឺកំពុងតែព្យាយាម move on ចេញពីអតីតកាលចាស់ៗឃើញកន្លែងនេះមានរឿងរ៉ាវរបស់គាត់ពីមុនអញ្ចឹងណាអានឹងគាត់ទៅ walk away ដើរចេញពីកន្លែងហ្នឹងដូចព្យាយាមចេញពីអតីតកាលហើយនឹង Age of Pentacles បានន័យថាឥឡូវហ្នឹងគាត់ដូចជាកំពុងតែ focus ជាមួយនឹងជីវិតផងគាត់ឥឡូវហ្នឹងព្យាយាមហៅរឿងអីដែលធ្វើ focus ទៅលើអាជីពទៅលើការធ្វើការទៅលើអីដើម្បីឲ្យចេញផុតពីយើងកុំឲ្យគិតពីអតីតកាលអញ្ចឹងគាត់ព្យាយាមធ្វើអ្វីនៅចំពោះមុខផងឯងដើម្បីផ្លេចអតីតកាលហើយស្លាកចុងក្រោយគឺយើងបាន Three of Cups អញ្ចឹងស្លាក Tarot card វា always match ជាមួយនឹងគ្នាដូចខាងលើ Three of Cups អត្ថន័យផ្សេងហើយសម្រាប់ខាងក្រោម Three of Cups នេះគឺបានន័យទៅដល់ថាគាត់ព្យាយាមតែគោទៅជាមួយនឹងមិត្តភ័ក្តិចេញទៅខាងក្រៅចេញទៅអីដើម្បីបំភ្លេចអតីតកាលពីមុនមកហើយនឹង move forward ទៅខាងមុខអញ្ចឹងណាហើយបើសិនជាឲ្យគិតពីអារម្មណ៍សរុបរួមហ្មងគឺបានន័យថាដូចគាត់ចង់ move on ម្នាក់មនុស្សដែលយើងកំពុងតែគិតហ្នឹងគ្នាចង់ move on ក៏ប៉ុន្តែវាអត់ទាន់ដាច់ខាតទាំងស្រុងទេអញ្ចឹងគាត់ព្យាយាមចេញទៅ hang out ជាមួយមិត្តភ័ក្តិព្យាយាម focus on ជីវិតប្រចាំថ្ងៃរបស់គាត់យកនេះមកធ្វើយកនោះមកធ្វើដើម្បីចេញពីអតីតកាលនេះ
so នៅក្នុងនេះដូចជាមានបែងចែកពី chapter នៅខាងលើដូចមនុស្សដែលកំពុងតែចាប់អារម្មណ៍ពីយើងក៏ប៉ុន្តែអត់និយាយហើយនឹងខាងក្រោមជាមនុស្សដែលយើងនឹកគិតខ្ញុំមិននឹកស្មានថាបើចេញមកអញ្ចឹងខ្ញុំគិតថាមនុស្សដែលយើងនឹកគិតហ្នឹងអាចកំពុងតែនឹកគិតដល់អ្នកនៅខាងលើដែលយើងមានអារម្មណ៍ល្អចំពោះគ្នាដូចគ្នាដែរក៏ប៉ុន្តែបែរជាចេញពីអ្នកដែលអាចរបស់យើងមកវិញ Okay so next card ខ្ញុំ check ពាក់ព័ន្ធដឹងពី mistake អ្នកដែលគិតពីយើងណា so អានេះខ្ញុំ check ឲ្យអ្នកដែលខាងលើពីអារម្មណ៍ហើយនឹងការគិតរបស់គាត់ពីអ្នកដែលមនុស្សជុំវិញខ្លួនយើងដែលគិតចំពោះយើងហ្នឹងតើគាត់មាន mistake អីគេចង់ប្រាប់យើងដែរ mistake សម្រាប់អ្នកដែលជុំវិញខ្លួនយើងហើយអារម្មណ៍គាត់ចំពោះយើង I'm absolutely in love with you it's really yeah និយាយទៅខាតចេញមកខ្ញុំពិតជាចៃតាមផងថាខ្ញុំពិតជាធ្លាក់ក្នុងអន្លង់ស្នេហ៍នេះមានអីចង់ប្រាប់យើងទៀត This love scare me ស្នេហានេះធ្វើឲ្យខ្ញុំខ្លាច Yeah maybe មកពីយើងរៀងបិទពេកដល់ Yeah and គាត់នៅមានអារម្មណ៍ថាអត់តន់ជឿជាក់អត់តន់អីអញ្ចឹងណា I lie awake thinking about our future yes yeah បានន័យថាគាត់គេគិតពីអនាគតរបស់យើង Yeah this person ខាងលើមនុស្សដែលនៅខាងលើដូចជាគាត់មានអារម្មណ៍ល្អជាមួយអ្នកហើយដូចជាគាត់ចាប់អារម្មណ៍អ្នកច្រើន Okay ឥឡូវយើងមកមើល message ពីអ្នកចាស់តើគាត់មានអីចង់ប្រាប់យើងដែរ So អ្នកចាស់ខ្ញុំប្រើខាតនេះដែលហាត់នេះខ្ញុំប្រើខាតនេះ the hidden truth so yeah why I choose that card because sometimes like យើងចង់ដឹងការពិតដែលអត់ដែលបានលាក់ទុកអញ្ចឹងណាគឺជាការពិតដែលបានលាក់ទុកអញ្ចឹងsometimes យើងយកអា the hidden truth នេះគឺដោយសារពេលខ្លះលាក់ទុកឲ្យអត់ចៃក៏ប៉ុន្តែយើងយកវាមកបើក Okay ហើយយើងមើល message ពីគាត់តើមានអីដែលគាត់ចង់និយាយប្រាប់យើងក៏ប៉ុន្តែអត់និយាយប្រាប់យើងខ្លះអ្នកចាស់អ្នកដែលយើងកំពុងតែនឹកគិតណា I love when I saw you with someone ខ្ញុំដើរចេញនៅពេលដែលខ្ញុំឃើញអ្នកនៅជាមួយអ្នកដទៃនៅពេលដែលខ្ញុំឃើញអ្នកនៅជាមួយអ្នកដទៃអញ្ចឹង Second one I know exactly what I was doing ខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើអីដឹងខ្លួនថាខ្ញុំកំពុងធ្វើអី Yeah seems like he don't want to tell us feeling the timing just wasn't right for us ពេលវេលាគឺអត់ត្រឹមត្រូវសម្រាប់ពួកយើង Yeahទីមួយខ្ញុំខ្លាចថាមនុស្សម្នាក់ហ្នឹងគាត់កំពុងតែ prepare អីនៅក្នុងជីវិតរបស់គាត់អញ្ចឹងណាហើយគាត់ថា this is not the right time between you and គាត់ between អ្នកអញ្ចឹងណា so yeah this is card សម្រាប់បងស្រីហើយនឹងក៏សម្រាប់អ្នកដែលអស់មកឃើញ clip ហ្នឹងដែរបើមិនជាអ្នកឃើញ clip ហ្នឹងមកនេះហើយមាននិស្ស័យជាមួយនឹងវីដេអូហ្នឹងហើយអានេះខ្ញុំពេច live and share ឲ្យ admin ផងហើយនៅក្នុង card គឺដូចនិយាយអញ្ចឹងអ្នកទាំងអស់គ្នាមាន2ជំរើសរវាងស្នេហារបស់អ្នកហើយនឹងអ្នកដែលអ្នកកំពុងគិតហើយនឹងមនុស្សដែលគេចាប់អារម្មណ៍ពីអ្នកអញ្ចឹង depend on យើងទេថាតើយើងនៅបន្ត step តទៅទៀតឬមួយក៏យើងចាប់ដើម chapter ថ្មីជាមួយនឹងមនុស្សដែលគេស្រឡាញ់ហើយនឹងឲ្យតម្លៃយើងពិតប្រាកដ Okay so this is card សម្រាប់អ្នកទាំងអស់គ្នា click comment ប្រាប់ admin ផងថា card នេះត្រូវជាមួយនឹងអ្នកទាំងអស់គ្នា100%ដែរ and if you have any topic ក៏ចង់ឲ្យ admin ជួយពីអីបន្តទៀតគឺអាច comment នៅ below វីដេអូនេះបាន Thank you